អ៊ុយក្រែនគ្រប់គ្រងស្ថានភាពជួរមុខនៅខឺសុនក្រោយការបាញ់ប្លង់ទប់ស្កាត់ទៅក្នុងប្រទេសរុស្ស៊ីអ៊ុយក្រែនបានគ្រប់គ្រងស្ថានភាពនៅជួរមុខក្នុងតំបន់ខឺសុនភាគខាងជើងបន្ទាប់ពីការវាយលុកអស់រយៈពេល1ខែរបស់ទីក្រុងមូស្គូដែលភាគច្រើនដោយសារតែការកើនឡើងនៃអាវុធនិងការអនុញ្ញាតឲ្យកំណត់គោលដៅទៅក្នុងប្រទេសរុស្ស៊ីទោះបីជាយ៉ាងណាក៏ដោយកងកម្លាំងអ៊ុយក្រែនត្រូវបានរៀបសន្ធឹងទៅកាន់កន្លែងផ្សេងទៀតតាមខ្សែបន្ទាត់ជួរមុខប្រវែង1000គីឡូម៉ែត្រហើយគឺនៅតែងាយរងគ្រោះដោយសារតែគ្រាប់បែកហោះពីលើអាកាសដ៏សាហាវរបស់រុស្ស៊ីមន្ត្រីជាន់ខ្ពស់ម្នាក់នៅក្នុងសេវាសន្តិសុខរបស់អ៊ុយក្រែន SBU ដែលសម្គាល់ដោយសញ្ញាហៅតាមវិទ្យុទាក់ទងថាបែងឃីបច្ចុប្បន្នកំពុងប្រយុទ្ធនៅក្នុងតំបន់កាគីវនិងបានប្រាប់ទៅសារព័ត៌មាន CNN ថាការវាយលុកទៅលើគោលដៅរបស់រុស្ស៊ីឆ្លងកាត់ព្រំដែនគឺកំពុងទទួលបានផលវិជ្ជមានរួចហើយមន្ត្រី SBU រូបនេះបាននិយាយថាឥឡូវនេះយើងអាចធ្វើការវិប្រហារតបតទៅក្នុងតំបន់និងដណ្ដើមមកវិញនៅទឹកដីដែលត្រូវបានកាន់កាប់ដោយរុស្ស៊ីកាលពីមួយសប្តាហ៍មុនគួររំលឹកឡើងវិញថាអំឡុងពេលសង្គ្រាមនេះការប្រើប្រាស់អាវុធរបស់ប្រទេសលោកខាងលិចសម្រាប់អ៊ុយក្រែនគឺត្រូវបានរឹតបន្តឹងដោយសារតែសម្ព័ន្ធមិត្តរបស់ទីក្រុងគីវបានកំណត់លក្ខខណ្ឌមួយថាអាវុធទាំងនេះមិនអាចប្រើប្រាស់វិប្រហារទៅក្នុងគោលដៅនៅក្នុងប្រទេសរុស្ស៊ីនោះទេនេះគឺដើម្បីជៀសវាងការបង្កឲ្យមានប្រតិកម្មកាន់តែខ្លាំងពីទីក្រុងមូស្គូដោយដាក់កម្រិតលើការប្រើប្រាស់របស់ពួកគេចំពោះតែគោលដៅនានានៅក្នុងប្រទេសអ៊ុយក្រែនរួមទាំងតំបន់ដែលត្រូវបានកាន់កាប់ដោយរុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនប៉ុន្តែក្រោយមកបន្ទាប់ពីរុស្ស៊ីបានធ្វើការវាយលុកទៅលើអ៊ុយក្រែនទៅក្នុងតំបន់កឺសុនប្រទេសអឺរ៉ុបដូចជាបារាំងនិងអាល្លឺម៉ង់ក៏ដូចជាសហរដ្ឋអាមេរិកបានផ្លាស់ប្តូរគោលនយោបាយរបស់ពួកគេដោយអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់នៅសពាវុធរបស់ខ្លួនដើម្បីវាយប្រហារទៅក្នុងប្រទេសរុស្ស៊ីនិងជាពិសេសនៅជុំវិញតំបន់កាគីវរដ្ឋមន្ត្រីក្រសួងការបរទេសលោកលុយអូស្ទីនបាននិយាយនៅក្នុងបទសម្ភាសន៍មួយជាមួយភ្នាក់ងារទូរទស្សន៍ CNN លោក Wolf Blitzer បាននិយាយថាគោលនយោបាយរបស់យើងទៅលើការប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយនៅក្នុងប្រទេសរុស្ស៊ីគឺមិនមានការផ្លាស់ប្ដូរនោះទេប៉ុន្តែយើងបានផ្ដល់ឲ្យអ៊ុយក្រែនគ្រប់គ្រាន់នូវសមត្ថភាពក្នុងការទប់ទល់នេះគឺមានន័យថាពួកគេអាចបាញ់ត្រឡប់ទៅវិញទៅលើកងទ័ពរុស្ស៊ីដែលកំពុងវាយប្រហារទៅលើអ៊ុយក្រែនហើយអាចកំណត់គោលដៅនិងបំផ្លាញកម្លាំងធំរបស់រុស្ស៊ីនៅពេលដែលពួកគេកំពុងបាញ់ទៅលើកងកម្លាំងអ៊ុយក្រែនហើយខ្ញុំគិតថាវានឹងបង្ហាញពីផលប្រយោជន៍យ៉ាងខ្លាំងសម្រាប់អ៊ុយក្រែនក្នុងការឈ្ពោះទៅមុខយោងតាមលោកយេហ៊ូឆាណែលអនុប្រធានគណៈកម្មាធិការសន្តិសុខការពារជាតិនិងស៊ើបការសម្ងាត់របស់សភាអ៊ុយក្រែនបាននិយាយថាប្រព័ន្ធហៃម៉ាស់របស់សហរដ្ឋអាមេរិកបានក្លាយទៅជាអាវុធនៅក្នុងជម្រើសដ៏ល្អមួយសម្រាប់កំណត់គោលដៅរបស់រុស្ស៊ីដោយលោកបានបញ្ជាក់ថាហៃម៉ាស់ជាមួយនឹងភាពជាលក្ខនិងប្រសិទ្ធភាពខ្ពស់ក្នុងការវាយលុកទៅលើគោលដៅរបស់រុស្ស៊ីរំខានដល់ប្រតិបត្តិការរបស់ពួកគេនិងផ្ដល់អត្ថប្រយោជន៍យ៉ាងសំខាន់ដល់កងកម្លាំងអ៊ុយក្រែននៅលើសមរភូមិដោយសារតែការគំរាមកំហែងនៃការវាយលុកដោយប្រព័ន្ធហៃម៉ាស់កងទ័ពរុស្ស៊ីត្រូវបានកាត់បន្ថយយ៉ាងខ្លាំងនៅការប្រើប្រាស់ប្រព័ន្ធមីស៊ីល S-300 និង S-400 ដើម្បីបាញ់ទៅក្នុងតំបន់កាគីវទោះបីជាយ៉ាងណាក្របីក្លាយរបស់រុស្ស៊ីនៅតែជាក្តីកង្វល់មួយដោយសារតែពួកវាត្រូវបានទម្លាក់ពីរយៈកម្ពុជាដែលស្ថិតនៅក្រៅតំបន់ការពាររបស់អ៊ុយក្រែនលោក Chanel បានបញ្ជាក់ថារឿងដែលពិបាកគឺយើងមិនមានការអនុញ្ញាតដើម្បីកំណត់គោលដៅទៅលើយន្តហោះរបស់រុស្ស៊ីដែលចុះជើងនៅអាកាសយានដ្ឋានរបស់ពួកគេដោយប្រើប្រាស់នៅអាវុធរបស់សហរដ្ឋអាមេរិកហើយយើងក៏មិនទទួលបានការយល់ព្រមក្នុងការដាក់ពង្រាយមីស៊ីលអតៈទៅក្នុងទឹកដីរុស្ស៊ីនោះឡើយជាលទ្ធផលយើងមិនអាចដោះស្រាយឲ្យបានគ្រប់គ្រាន់នៅការគម្រាមកំហែងដែលបង្កឡើងដោយការវាយប្រហារដោយគ្រាប់បែកខ្លាយដ៏បំផ្លិចបំផ្លាញនៅលើទឹកដីរបស់យើងនោះទេទីក្រុងខាគីវនិងតំបន់ព្រំដែនផ្សេងទៀតនៅតែងាយរងគ្រោះនឹងការវាយប្រហារដោយគ្រាប់បែកប្រភេទនេះដែលបណ្ដាលឲ្យជនស៊ីវិលបាត់បង់ជីវិតជាច្រើនទោះបីជាមានការវាយតម្លៃទាំងពីសហរដ្ឋអាមេរិកនិងអ៊ុយក្រែនថាវឌ្ឍនភាពរបស់រុស្ស៊ីត្រូវបានថយចុះក៏ដោយក៏កងកម្លាំងរបស់ទីក្រុងមូស្គូនៅតែរុញច្រាននៅតាមខ្សែបន្ទាត់ជួរមុខភាគខាងជើងបច្ចុប្បន្នការផ្ដោតអារម្មណ៍របស់ពួកគេគឺព្យាយាមឈ្ពោះទៅកាន់ភូមិ Holybock ដែលស្ថិតនៅភាគខាងជើងនៃទីក្រុងខាគីវប្រសិនបើពួកគេជោគជ័យក្នុងការកាន់កាប់ភូមិ Holybock ពួកគេនឹងអាចបន្តទៅកាន់ភូមិ Lipsy ដែលមានចម្ងាយត្រឹមតែ30គីឡូម៉ែត្រពីភាគខាងជើងនៃទីក្រុងខាគីវ
ការដណ្ដើមយកភូមិលេបស៊ីនឹងនាំឲ្យទីក្រុងខាគីវដែលជាទីក្រុងនៃសារៈសំខាន់ប្រវត្តិសាស្ត្រវប្បធម៌និងឧស្សាហកម្មឲ្យស្ថិតនៅក្នុងទីតាំងដ៏គ្រោះថ្នាក់នៃការបាញ់ប្រហារដោយគ្រាប់កាំភ្លើងធំភាគឦសាននៃទីក្រុងខាគីវកងកម្លាំងរុស្ស៊ីបានកាន់កាប់ទីតាំងមួយនៅក្នុងទីក្រុងវៅឆានការប្រយុទ្ធគ្នាបានកើនឡើងរហូតដល់ក្លាយជាការប្រយុទ្ធយ៉ាងគៀកកិតដោយភាគីនីមួយៗបានចូលរួមនៅក្នុងការប្រយុទ្ធតាមដងផ្លូវនេះដោយតបានរីការដោយលោក NASA Volosin អ្នកនាំពាក្យយុធអ៊ុយក្រែននៅក្នុងតំបន់ភាគខាងកើតប៉ុន្តែលោក Volosin ក៏បានប្រាប់នៅក្នុងបទសម្ភាសន៍ជាមួយ CNN ផងដែរថាទីក្រុងភាគច្រើនគឺនៅតែស្ថិតក្រោមការគ្រប់គ្រងរបស់កងកម្លាំងការពារអ៊ុយក្រែនលោក Yuri Fedorenko ដែលជាមេបញ្ជាការកងពលតូចមេកានិកដាច់ដឡែកទី92ដែលកំពុងប្រយុទ្ធនៅក្នុងតំបន់ខាគៀវបាននិយាយថាសត្រូវបានចាប់ផ្ដើមបើកការប្រយុទ្ធថ្មីមួយនៅក្នុងទីក្រុងខាគៀវដើម្បីបំបែកកងកម្លាំងរបស់ពួកគេខណៈដែលខ្មាំងសត្រូវទទួលបានជោគជ័យមួយចំនួននៅក្នុងការខិតខំនេះកងកម្លាំងការពាររបស់អ៊ុយក្រែនបានរក្សាស្ថិរភាពនៃស្ថានភាពមិនឲ្យមានការវិវត្តបន្ថែមទៀតបេសកកម្មឃ្លាំមើលសិទ្ធិមនុស្សរបស់អង្គការសហវិជ្ជាជាតិនៅអ៊ុយក្រែន HRMMU បានកត់ត្រានៃការកើនឡើងគួរឲ្យកត់សម្គាល់ចំនួន 31% នៅក្នុងជនស៊ីវិលដែលត្រូវបានសម្លាប់នៅក្នុងប្រទេសអ៊ុយក្រែនក្នុងខែឧសភាបើប្រៀបធៀបទៅនឹងខែមេសាយោងតាម HRMMU ជាងពាក់កណ្ដាលនៃអ្នកស្លាប់និងរបួសបានកើតឡើងនៅក្នុងរណសិរ្សភីកញ្ជើងថ្មីហើយគឺដោយសារតែការទម្លាក់គ្រាប់បែកតាមអាកាសនិងកំជ្រួចពីសំណាក់រុស្ស៊ីទៅក្នុងតំបន់ដែលមានប្រជាជនរស់នៅច្រើនដូចជាសហគមន៍នៅជិតសមរភូមិមុខនិងទីក្រុងខាគីវតំបន់ខឺសុននិងលូហានគឺស្ថិតនៅក្នុងចំណោមដែនដីអ៊ុយក្រែនចំនួន4ដែលរុស្ស៊ីបានអះអាងថាបានកាត់បញ្ចូលកាលពីក្នុងខែកញ្ញាឆ្នាំ2022បន្ទាប់ពីការឈ្លានពានពេញលេញរបស់ខ្លួនទោះបីជាយ៉ាងណាក៏ដោយសហគមន៍អន្តរជាតិក្រៅពីប្រទេសកូរ៉េខាងជើងនិងស៊ីរីគឺមិនមានអ្នកទទួលស្គាល់ក្នុងការកាត់បញ្ចូលនេះនោះទេលោក Volodymyr Saldo ដែលជាអភិបាលដែលតែងតាំងដោយប្រទេសរុស្ស៊ីនៃតំបន់ខឺសុនភាគខាងត្បូងបានចាត់ប្រកាសទៅលើកងកម្លាំងអ៊ុយក្រែនថាបានសម្លាប់មនុស្ស22នាក់រួមទាំងកុមារម្នាក់ដែលមានអាយុ9ឆ្នាំនៅក្នុងការបាញ់ផ្លោងទៅលើទីក្រុងតូចមួយនៃ Saldo កាលពីថ្ងៃសុក្រលោកក៏បានអះអាងថាកងកម្លាំងអ៊ុយក្រែនបានធ្វើការវាយប្រហារដោយកាំជ្រួចប្លង់ពីរដងទៅលើហាងលក់គ្រឿងទេសនិងតំបន់ជនស៊ីវិលនៅសាដូលោកបានក៏សម្គាល់ថាហាងគ្រឿងទេសនេះគឺមានអតិថិជននិងបុគ្គលិកយ៉ាងច្រើនកកកនៅពេលដែលវាត្រូវបានវាយប្រហារការវាយប្រហារដំបូងត្រូវបានរាយការណ៍ថាបានធ្វើឡើងដោយគ្រាប់បែកពីលើអាកាសដែលផ្គត់ផ្គង់ដោយប្រទេសបារាំងខណៈដែលគ្រាប់បន្ទាប់ត្រូវបានធ្វើឡើងដោយប្រព័ន្ធមីស៊ីល HIMARS ដែលផ្គត់ផ្គង់ដោយសហរដ្ឋអាមេរិកនេះបើយោងតាមលោក Volodymyr Saldo ដែលបាននិយាយទៅកាន់រ៉ាស៊ី24ជាមួយគ្នានេះដែរប្រមុខសាធារណរដ្ឋប្រជាមានិតលូហានដែលត្រូវបានតែងតាំងដោយរុស្ស៊ីលោក Leonid Pasenik បាននិយាយនៅលើបណ្ដាញ Telegram ថាការវាយប្រហាររបស់អ៊ុយក្រែនទៅលើតំបន់លូហានបានសម្លាប់មនុស្ស3នាក់និង35នាក់ផ្សេងទៀតរងរបួសជាមួយនឹងការអាប់ដេតថ្មីកងកម្លាំងអ៊ុយក្រែនត្រូវបានចាប់ប្រកាន់ថាបានកំណត់គោលដៅដោយចេតនាទៅលើជនស៊ីវិលនៅក្នុងការវាយប្រហាររបស់ពួកគេដោយបានវាយប្រហារម្ដងហើយម្ដងទៀតដើម្បីបង្កើនចំនួនមនុស្សស្លាប់និងរបួសកាន់តែច្រើននៅពេលដែលអ្នកស្រុកនៅក្បែរនោះបានរត់ចេញដើម្បីទៅជួយអ្នករបួសហើយក្រុមមន្ត្រីនៅក្នុងតំបន់បានប្រកាសនៅថ្ងៃសៅរ៍ថាជាថ្ងៃកាន់ទុក្ខនៅក្នុងទីក្រុងលូហានហើយព្រឹត្តិការណ៍សាធារណៈនឹងត្រូវលុបចោលដូចគ្នានៅថ្ងៃនេះនិងថ្ងៃស្អែកនៅក្នុងតំបន់ខឺសុននៅភាគខាងកើតបន្ថែមទៀតអភិបាលរុកនេះបាននិយាយកាលពីម្សិលមិញថាសាកសពចំនួន2ទៀតត្រូវបានទាញចេញពីកំណត់បាបែកបន្ទាប់ពីការវាយប្រហារដោយកំជ្រួចរបស់អ៊ុយក្រែនកាលពីថ្ងៃសុក្រទៅលើរដ្ឋធានីតំបន់លូហានទីភ្នាក់ងារសារព័ត៌មានរដ្ឋរុស្ស៊ី Interfax បានដកស្រង់សម្ដីអាជ្ញាធរនៅក្នុងតំបន់ដោយនិយាយថាហេតុការណ៍នេះបានធ្វើឲ្យមានចំនួនអ្នកស្លាប់កើនឡើងចំនួន6នាក់ទោះបីជាយ៉ាងណាប្រធានរដ្ឋបាលយោធាតំបន់ខឺសុនបានច្រានចោលការអះអាងរបស់រុស្ស៊ីនៅក្នុងការបង្ហោះ Telegram កាលពីថ្ងៃសុក្រដោយហៅពួកគេថាជាការឃោសនាមិនពិតនិងបង្កើតនូវរឿងប្រឌិតដោយលោកបានបញ្ជាក់ថាអ៊ុយក្រែនបានកំណត់គោលដៅយ៉ាងច្បាស់ទៅលើទីតាំងយោធារបស់រុស្ស៊ីនៅក្នុងតំបន់នេះ
ប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេលិនស្គីបាននិយាយថាកងទ័ពរុស្ស៊ីបានបរាជ័យនៅក្នុងការវាយប្រហារទៅលើទីក្រុងខាគីវរបស់ខ្លួនលទ្ធផលដ៏សំខាន់មួយគឺថាកងទ័ពរុស្ស៊ីបានបរាជ័យនៅក្នុងទិសដៅដែលត្រូវបានពង្រឹងហើយយើងនឹងពង្រឹងវាបន្ថែមទៀតរុស្ស៊ីបានបើកការវាយលុករបស់ខ្លួនទៅក្នុងតំបន់ខាគីវកាលពីថ្ងៃទី10ខែឧសភាដោយអាចឈានចូលដល់ចម្ងាយ10គីឡូម៉ែត្រទោះបីជាយ៉ាងណាការរញ្ច្រានរបស់អ៊ុយក្រែនបានបញ្ឈប់ការឈានទៅមុខរបស់យោធារុស្ស៊ីនៅជិតខ្សែការពារទី1របស់ខ្លួនលោកសេលិនស្គីបាននិយាយថាឥឡូវនេះយើងកំពុងរារាំងពួកគេឲ្យបានច្រើនបំផុតតាមដែលអាចធ្វើបាននិងបំផ្លាញអង្គភាពរបស់រុស្ស៊ីដែលចូលមកនៅក្នុងទឹកដីរបស់យើងនិងក្រុមភេរវកររុស្ស៊ីនៅក្នុងតំបន់ខាគីវនៅពេលដែលរុស្ស៊ីបន្តសង្គ្រាមយ៉ាងពេញទំហឹងរបស់ខ្លួននៅក្នុងទឹកដីអ៊ុយក្រែនគ្រួសារជាច្រើនត្រូវបានបង្ខំឲ្យភៀសខ្លួនចេញពីផ្ទះរបស់ពួកគេនៅក្នុងទីក្រុងដែលត្រូវបានបំផ្លិចបំផ្លាញដោយសង្គ្រាមស្ត្រីជាម្ដាយនិងកូន5នាក់របស់គាត់ដែលរស់នៅក្នុងភូមិសាខារីវកាចម្ងាយត្រឹមតែប្រមាណគីឡូម៉ែត្រពីកោះកម្លាំងរុស្ស៊ីដែលបានធ្វើដំណើរឆ្លងកាត់ព្រំដែនចូលទៅក្នុងតំបន់ខាគីវភាគអេសាននៃប្រទេសអ៊ុយក្រែនបានចែករំលែកនៅរឿងរ៉ាវដ៏អាក្រក់អំពីការជម្លៀសខ្លួននៅទីចុងក្រោយរបស់ពួកគេសារ៉ាដែលមានអាយុ9ឆ្នាំបានសួរទៅម្ដាយរបស់នាងថាម៉ាក់តើសង្គ្រាមនេះនឹងបញ្ចប់នៅពេលណា